ស្ដីបងប្អូនបាទនេះមកមើលត្រាក់ទ័របាទអានេះម៉ាកអីនេះគូបតាគូបតា M95 បាទគេតំតែ upgrade ម៉ាស៊ីនបាទនេះបូមយកមកបោះចោលមុខហ៎ចាំយ៉ាអែមយ៉ាខ្ញុំមកធុងប្រេងធុងប្រេងមាន LED ទុកមើលប្រេងហ្នឹងបាទនេះ LED ហើយចែកប្រេងនេះ3វ៉ានបាទប៉ុន្តែគេបោះចោល2វ៉ានបាទគេប្រើតែមួយទេនេះប្រើតែមួយអញ្ចឹងបើយល់ឲ្យយើងទិញមួយវ៉ានដាក់ទៅវាល្អបើយើងប្រើតែមួយអត់ដែរ ហើយខាងក្នុងនេះបាទគឺអាត្រាក់គេអញ្ញាញ៉ាយមិនដល់អាត្រាក់ខ្ញុំអាត្រាក់ខ្ញុំស្រួលស្រួលងាយងាយអាត្រាក់គេអញ្ញាញ៉ាយស្អីស្អីបាទចវៈតាក់នេះរត់តាមស្រួលរបូតអាហ្នឹងបាទបាក់ធ្វើលន់ បូតអាម៉ា គេកង់គេអែមអាកង់នេះកង់នេះអូអែមតែអត់បានលេងតែធ្វើឡើយត្រាយតាមពិតលេងប្រហែលចង់2ឆ្នាំហើយបាទណាអានេះគេហៅថា upgrade បាទពុំចាស់ទៅសំលុយបានធ្វើអើយជំងឺយកអាត្រាក់ខ្ញុំបាទត្រាក់ខ្ញុំគឺធ្វើបានប៉ុណ្ណឹងនិយាយទៅវាដូចតែគ្នាទេបាទវាខុសត្រង់ថាយើងធ្វើពីដែកវារៀងទូចជាងអាជ័រនេះបាទជ័រនេះយើងត្រូវធ្វើឲ្យធំនេះដើម្បីឲ្យវាមាំ ព្រោះតែយើងធ្វើស្ដើងទៅយល់ស្ដើងវាអត់មាំទេអញ្ចឹងយើងត្រូវបិទក្រាស់អញ្ចឹងនេះហើយប៉ាន់ខ្ញុំនេះដែកឯងវាប្រើតែមួយស្លឹកមួយស្លឹកអញ្ចឹងវាស្ដើងហ្នឹងបាទហើយទៅសម្រាប់គ្រឿងវាមកប្រៀបធៀបគ្នាមើលវាអញ្ញាញ៉ៃខុសគ្នាប៉ុណ្ណាទៅបាទនេះយើងប្រៀបធៀបទៅឃើញទេអានេះគេអញ្ញាញ៉ៃអញ្ចឹងមែនប៉ុន្តែគេអត់មានអាដុំខាងមុខនេះទេបាទប៉ុន្តែខ្ញុំមកអញ្ញាញ៉ៃដុំខាងមុខនេះវិញអញ្ចឹងណា តែអានេះខ្ញុំស្រោបអញ្ចឹងវាមើលទៅអត់តែញ៉ែញ៉ែដល់នេះបាទនេះជបាក់តាក់អូនឹងស្អីបាទនេះអានេះបើប្រៀបធៀបធ្វើដូចប្រភេទត្រាក់ទ័រសូវៀតត្រាក់ទ័រសូវៀតគេធ្វើអញ្ចឹងបាទគេចេញពីអឺបញ្ញងថាសមកយកចេកមកចូលមកកង់យោងបាទហើយបានតាក់មកកង់តែបើប្រភេទយើងគូបតាគេប្រើបញ្ញងប្រភេទគេហៅបញ្ញងស្អីខ្ញុំមិនដឹងទេតែគាត់ណាគេប្រើបញ្ញងខាងនេះបញ្ញង3មុំហ្នឹង4មុំហ្នឹងឯង បញ្ញងចុងប៉ុងនេះហើយគេប្រើចុងចេកនៅកណ្ដាលនេះវិញបើផាន់ខ្ញុំនេះអត់ទេយើងប្រើចុងចេកចឹងមិនដែលខ្ញុំអត់មានអីបញ្ញងស្អីនេះណានេះច្រើនទេយើងធ្វើរបៀបងាយងាយបាទហើយប៉ុងមុខបាទនេះប៉ុងមុខនេះអឺនេះប៉ុងមុខគេប៉ុងមុខគេគឺរៀងធំបាទតែប៉ុងមុខខ្ញុំនេះរៀងទូចបាទព្រោះដោយសារតែយើងធ្វើពីដែកអញ្ចឹងយើងអាចធ្វើឲ្យស្ដើងស្ដើងបានព្រោះដែកវាមាំណាបាទ ហើយណាមួយយើងផ្សារបើអានោះជ័រនោះយើងបិទកាវអញ្ចឹងកាលណាដែលយើងធ្វើចេះឆិនឆៃស្ដែកអត់ទៅយូរស្ដើងអីអត់កើតទេបាទហើយនេះជាងបាទជាងពាក់ពិលវាអីមើលធ្វើឡាធ្វើអត្រាធ្វើអីធ្វើស្រួលបួលហ៎ជាង បាទ ជាងនេះដែលលួចមន់ពាក់ពិលណាបងហើយចាំមើលបើសិនជាហើយនេះបើសិនជាហើយចាំមើលហើយកុំនិយាយបើសិនបាទមិនដឹងហើយពួកអីធ្វើឲ្យភ្ញៀវ ចាំថតឲ្យមើលបន្តទៀតបាទហើយអានេះក៏ចិត្តបានលេងដែរបាទអានេះខ្ទង់82ថ្ងៃទេបានលេងហ្នឹងអាអង្គលនេះយើងត្រូវដាក់សារាងដៃថ្មីបាទបាទហ្នឹងហើយប៉ុណ្្នឹងឯងកុំនិយាយច្រើនពេកអស់ហើយនិយាយឡោះបាទ bye bye.